នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាននាងខ្ញុំមកសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានី Washington ខ្ញុំបាទមានរិទ្ធក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ប្រាក់ថ្ងៃសៅរ៍15កើតថ្ងៃពេញបូរមីខែមិញឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី11ខែកុម្ភៈគ្រិស្តសករាជ2017ចាថ្ងៃនេះគឺជាថ្ងៃមិញបូជាជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅអ្នកវិភាគស្នើព្រះរាជអាជ្ញាបើកការស៊ើបអង្កេតករណីបង្ហោះខ្សែអាតសម្លេងសន្តានារបស់មន្ត្រីបកប្រឆាំងមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃអះអាងថាមន្ត្រីណាដែលធ្វើតេស្តហើយរកឃើញថាមានសារធាតុញៀននឹងត្រូវរងការបណ្តេញចេញពីការងារអភិបាលខេត្តព្រះសីហនុសន្យាការពារត្រពាំងទឹកសាបនិងបឹងអូរធម្មជាតិដែលនៅសេសសល់ឲ្យគង់វង្សអង្គការសង្គមស៊ីវិលក្រុងធ្វើយុទ្ធនាការដើម្បីទាមទាររោគយុត្តិធម៌ដល់ស្ត្រីដែលរងការរើអើងនិងរងគ្រោះដោយសារអំពើហិង្សាលើរាងកាយនិងផ្លូវភេទរួមនឹងព័ត៌មានផ្សេងផ្សេងទៀតជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានពិស្ដាអ្នកវិភាគលើកឡើងថាព្រះរាជអាជ្ញាត្រូវបើកការស៊ើបអង្កេតជុំវិញករណីបង្ហោះខ្សែអាតសម្លេងដែលគេសង្ស័យថាជាតំណាងរាស្ត្ររបស់គណៈបកប្រឆាំងដែលសន្ទនាជាមួយគូកំណាន់របស់ខ្លួនទោះបីជាជនរងគ្រោះមិនបានដាក់ពាក្យបណ្ដឹងទៅតុលាការក៏ដោយពីរដ្ឋធានី Washington លោកតាំងសារដារាយការណ៍ព័ត៌មាននេះអ្នកវិភាគនយោបាយសង្គមលោកបណ្ឌិតឡៅបង្ហៃបញ្ជាក់នៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃសុក្រម្សិលមិញថាប្រសិនបើជនរងគ្រោះក្នុងករណីបង្ហោះខ្សែអាត់សម្លេងតាមបណ្ដាញសង្គម Facebook មិនបានប្តឹងទៅអាជ្ញាធរទេនោះសមត្ថកិច្ចនិងតុលាការមានទួនាទីត្រូវបើកការស៊ើបអង្កេតករណីល្មើសច្បាប់ព្រហ្មទណ្ឌមួយនេះដោយដើរតួជាដើមបណ្ដឹងព្រះញ្ញាហ្នឹងគឺយើងមានដែរមុខនីតិមួយគឺក៏ដែរក្រុមមើលការអនុវត្តច្បាប់ណាឥឡូវយើងមានការល្មើសច្បាប់ម្ល៉េះហើយគឺអាចគាត់បាត់ដឹងរឿងហ្នឹងគឺគាត់ត្រូវតែចាប់វិសានការបាទអញ្ចឹងព្រោះនេះជាបាត់ល្មើសនឹងច្បាប់ការលួចថតលួចអីហ្នឹងគឺឲ្យចែងទៅក្នុងកណ្ដាលច្បាប់ស្ដីពីទូរគមនាគមន៍ផងនិងច្បាប់ក្រមព្រំដែនផងប៉ុន្តែអ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានធ្លាប់អះអាងថាប្រសិនបើតំណាងរាស្ត្របកប្រឆាំងយល់ថាប៉ះពាល់ដល់ផលប្រយោជន៍ផ្ទាល់ខ្លួននោះពួកគេអាចដាក់ពាក្យបណ្ដឹងទៅតុលាការបានទោះជាយ៉ាងណាក៏ដោយលោកបណ្ឌិតឡៅមង្ហៃបញ្ជាក់ថាពលរដ្ឋទូទៅអាចប្តឹងករណីល្មើសច្បាប់ទាំងឡាយណាដែលប៉ះពាល់ដល់សង្គមទៅក្រសួងយុត្តិធម៌ហើយក្រសួងយុត្តិធម៌អាចប្រើអំណាចស្របច្បាប់ក្នុងការបញ្ជាទៅព្រះរាជអាជ្ញាដើម្បីធ្វើការស៊ើបអង្កេតជាងនេះទៅទៀតស្ថាប័នព្រះរាជអាជ្ញាអាចតាំងខ្លួនជាដើមបណ្ដឹងអាជ្ញាតែម្ដងអាស៊ីសេរីនៅមិនទាន់អាចសុំសេចក្តីអត្ថាធិប្បាយពីក្រមមន្ត្រីតុលាការឬក្រមមន្ត្រីនៃក្រសួងយុត្តិធម៌បានទេជុំវិញបញ្ហានេះមាត្រា40នៃច្បាប់រដ្ឋធម្មនុញ្ញចែងថាសិទ្ធិរបស់ពលរដ្ឋកម្ពុជាគ្រប់រូបត្រូវបានធានាការពារអាកម្មនៃការឆ្លងឆ្លងតាមលិខិតតាមសារទូរលេខទូរពំទូរគមនិងទូរស័ព្ទរីឯមាត្រា97នៃច្បាប់ស្តីពីទូរគមនាគមន៍ចែងថាការលបស្ដាប់ឬការលបថតការសន្ទនាដោយប្រើប្រាស់ប្រព័ន្ធទូរគមនាគមន៍ដោយបុគ្គលដែលពុំមែនជាភាគីនៃការសន្ទនាត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងទទួលពិន័យជាប្រាក់ពី100,000រៀលទៅ200,000រៀលការលើកលែងតែការស្ដាប់ឬការថតការសន្ទនានោះធ្វើឡើងដោយមានការយល់ព្រមពីបុគ្គលដែលមានការពាក់ព័ន្ធឬដោយមានការអនុញ្ញាតពីអាជ្ញាធរធម្មនុរូបចំណែកមាត្រា301នៃក្រមព្រហ្មទណ្ឌក៏បានចែងផ្ដន្ទាទោសអ្នកដែលលបថតសម្លេងសន្ទនារបស់គេឲ្យជាប់ពន្ធនាគារដែរកាលពីពេលថ្មីៗនេះគណៈនៃ Facebook ឈ្មោះសៃហាបានបន្តទម្លាយខ្សែអត្តសម្លេងសន្តានារឿងរ៉ាវស្នេហាសម្ងាត់តាមទូរស័ព្ទដែលគេសង្ស័យថាជាសម្លេងរបស់ក្រុមតំណាងរាស្ត្រគណៈបកប្រឆាំងរួមទាំងគេបង្ហោះរូបថតតំណាងរាស្ត្រទាំងនោះមួយចំនួនផងរួមមានលោករៀលខេមរិនលោកយ៉ែមបញ្ញរិទ្ធលោកឡុងរីលោកហូវ៉ាន់លោកច័ន្ទជេងអ្នកស្រីពតពៅលោកយឹមសវណ្ណនិងលោកអេងឆៃអៀងជាដើមក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិទាំងនេះអះអាងថាពួកគេប្រកាន់គោលការណ៍មិនឆ្លោះមិនឆ្លើយមិនឆ្លងនិងមិនតបរហូតមកទល់ពេលនេះគេនៅមិនទាន់ឃើញសមត្ថកិច្ចទីក្រុងភ្នំពេញបើកការស៊ើបអង្កេតករណីនេះនៅឡើយទេ
ការពីដើមសប្តាហ៍នេះមន្ត្រីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ លោកបន្តថាលោកគ្មានការភ្ញាក់ផ្អើលទេពីព្រោះអ្នកណាក៏ដឹងដែរថារដ្ឋាភិបាលកម្ពុជាបានលបស្ដាប់សម្លេងសន្ទនាទាំងខុសច្បាប់ដោយសារពួកគេបញ្ជាឲ្យក្រុមហ៊ុនទូរសាពអាចផ្ដល់សិទ្ធិដល់រដ្ឋាភិបាលធ្វើដូច្នេះបានខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកនាងស្ដាប់ជាទីមេត្រីសំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបញ្ញោបាយដែលជាការចងបានរបស់លោកហ៊ុនសែន ត្រូវបានបញ្ជូនដល់ដៃរដ្ឋសភាហើយកាលពីរសៀលថ្ងៃទី10ខែកុម្ភៈម្សិលមិញនេះអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងថាសំណើនេះត្រូវបានដំណើររៀបគណៈបព្វជិជនកម្ពុជាចំនួន60ចុះហត្ថលេខាដោយស្នើសុំកែប្រែច្បាប់នេះចំណែកមន្ត្រីបកសង្គ្រោះជាតិលើកឡើងថាការស្នើច្បាប់នេះមិនមែនជារឿងចាំបាច់និងសមហេតុផលដែលគណៈបកកណ្ដាលអំណាចត្រូវធ្វើនោះទេលោកប្រាជ្ញវរីការអំពីព័ត៌មាននេះ ក្តីស្រមៃរបស់លោកហ៊ុនសែនដែលហាមមិនអោយអ្នកមានទោសធ្វើជាប្រធានអនុប្រធានគណៈបញ្ញោបាយកាន់តែជិតចេញរូបរាងហើយគណៈលេខាធិការដ្ឋានរដ្ឋសភាបានទទួលសំណើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបញ្ញោបាយពីដំណាងរាជគណៈបកប្រជាជនកម្ពុជាហើយសភាសម្រេចបញ្ជូនបន្តទៅប្រធានសភាគឺលោកហេងសំរិនដើម្បីកោះប្រជុំគណៈកម្មាធិការចិនត្រៃរដ្ឋសភាប្រជុំពិនិត្យ แน่นอนเปียรสเพียลูกเล่งเป็นลงไออาซีสไรดังเมื่อไงติดดับใครกุมเพียธาในซาสำนานี้จิการประยัดโดยชนะกรมการเงินรัฐบาลนั่งคณะจันทร์ไตรในรสเพียเตรียมเพื่อการเงินนี้จีบันตวนลูกบันตอธาโนเปได้ประเทศรสเพียเจ้าฮัตเลคาเลยสำนานี้รุ่ยหายคณะจันทร์ไตรนักบักเก็ตประชุมโนดามสัปดาห์กลอยดัมเบิ้ลสำไรบรรจุนสำนานต่อคณะกรรมการจำนิ้งได้จีคณะกรรมการนี้ติดกันในรสเพียปีนิดพิพิษา มันดำเนินไปดำเนินมาจนถึงได้เกี่ยมเงินต่างที่ประหยัดตุ้ยให้เมตตาเจ้านั่งในรถมันโดยตุ้งเงินลูกเล่นเป็นล่องมันตอนอาอยากดังติดคลำซาในสำนักทวีสัตว์ตระหนักกรรมสลายตีจำในในน้องเปียกนับปะประชิดจนกรรมปุจิลุกสกิสานก็มันตอนอาปราบปิดคลำซาได้กนับปะประชิดจนกรรมปุจิจังไกลไพร์หรือบรรทันคลำซาเมตรานานลายตีพระลูกทาลูกเติบแต่มกปีบ่มเป็นเปสกักกรรมหนักแทน อย่างน่ากระดอยจ๊อกลูกสกิสานมันเจ้าทาคลำซาฉบับได้เติบกลายไปนี่เหมือนอาณาญาติอ้อยเนี่ยจบตัวถวยจิตประทินอนุประทินคณะปัญญโยบายบานลายมาจำเตตุทาเวตุตัวนั้นเวียนโดยห้อยให้ในเรือพิบโลกเวียนบานเมียนประทินนั้นยอมเนี่ยตอนเดือดเดือดเพื่อประทินปะอับได้เมียนประทินคณะปะประชิดจนกรรมปุจิลูกขุนแสนการปีไทยมากราปราบเติร์กรมการีระบอบลูกกู้ลบชั่วคณะปัญญโยบายน่าได้บรรจุชั่วเติร์กกระทรวงมหาดไทยรุ่ยหาย ปัญไตรสนามเมดได้เนี่ยกรมตรอจำนวนบุญปนเนี่ยมันบ้านขนมยาเปิลกำนัดจำนวนมวยติดลูกคนแสนจังยกกลมรู้ตามประเทศไทยได้กำนัดทาบ้าประทินคณะปัญญโยบายหน้าประพฤติเข้าทงงโง่เตรียมรีคณะปัญญุจาวหรือห้ามมันอ้อยเมดักน้อมนั่งคณะกรรมการนิยุในคณะปะเทวนโยบายเดียเปิลหนามวยประทินคณะปะการนำนายรูปนี้เนื้อใต้ในยีดอดได้ดอดได้ท่านั่งห้ามมันอ้อยเนี่ยมีนโตถวยจีประทินนั่งอนุประทินคณะปัญญโยบาย รีไอประทินกรมดำนางรีกนาปะสังกรุจิลสนชัยมันตอนนักทวีอธิบายนามวยบ้านอะไรตีปรุลกทาลกมันตอนมันเคยสำนานีลกโยธากาสนาจับบับระบบกนาปะประชิดชนกัมพูชีแบบนี้มันซ้ำหัดพอลนั่งมันแม่นชีเรื่องจำบัดลกสนชัยทานเอาไปได้รอดสเพียประจุมกนากรรมธิการเจนไตรประทินกนากรรมการในรอดสเพียระบบกนาปะสังกรุจิตนั่งเจอรุ่มประจุมปนใต้เอาไปได้สเพียประจุมปิงอ่องดำไม่อนามัด ลุซนชัยมันประกาศทาดำนางรีกนาปะสังกรุจิตนั่งเจอประชุมหรืออย่างแน่นอนหลายตีการดำเนินการแบบนั้นสมาชิกยังมีผู้ร่วมในปัญหาเนี่ยไอ้รายทายยืนใจความหมายเนี่ยจะสมัครในการเป็นเจ้าคณะมันเป็นการไตรเอ้ยได้เรียนเป็นเมื่อเชี่ยเลี้ยคณะในการปานวัดเลือดเลือดที่จะตายท้องไอ้เรียนมันเป็นการวัดสมัครลำไยที่เป็นยาวสมัครในปีกนาปะนโยบายได้มีหน้ามือจมปุกสายสัปปะมิตรา บ้านบังการลางการปิดชนะมวยป้อนพรำบุญรอยการสัปปรมปีดำนางเรียกแต่งห้องสับปรำใบรูประบบกินาปะประชิดชนกัมพูชีอาชนะวิสาธนกรรมฉบับนี้บ้านเอาง
คณะสำนาวิสาธนกรรมเตรียมเตรียมสำเร็จ50%บวกมุ้ยหรือสมานังดำนางเรียก60ใบรูปหลังเตอร์อาชนาวิสาธนกรรมบ้านอย่างนักดอยจ่อกราวปีกระปะสังครูเจดอปริชังตัวการเฟอร์วิสาธนกรรมนี้เนี่ยฉบับแนววิพีนโยบายแนวคลอมเมอร์การบอชนอตยศทาการกายปลายฉบับสไตปีกระปะนโยบายได้กระปะการนำนายจังบ้านสลับเปย์ได้การบอชนอตจัดจูนหมกดอนนี้หนึ่งถ้วยการบอชนอตขมิ้นดำลาพิม แนวนำปีกระปะประชิดจนกัมพูชีหลุดสกิสานปรับเตอร์กระปะสังครูจิตทางสำนักทวีวิสาธนกรรมฉบับนี้มันเม้นจิการมเลียกระปะสังครูจิตตีประสันบ้าประทีนกระปะประชังมันทวีอปกุ้มปรุรมลุ่มรถทาผีบาลขยมไปเชื่อสีสไลพนมปิงตุลาการรัฐแคลิฟอร์เนียสหรัฐอเมริกสำหรับตัวโยกเรื่องกระไดได้ลูกซ้ำแรงสีประดังเตรียมเตี๋ยวครมหุ่นเชฟรอนได้จิมจัสทานีเปรนสังกาเต็ดในประเทศกัมพูชีบันเจงคลิปวิดีโอนุ้ยเตยจัดกาหอย ลูกซ้ำแรงสีประเทศคณะป้าประช่างได้ชิมจ้าบันดังในขนมเรืองกระไดนี้บ้านเซเซในเลือบันด้านสังกุมเฟซบุ๊กระบาลูกในทงไงตีดับใครกลุ่มเพะมสามิงถ่ากับปิดทงไงตีปรำบุญใครกลุ่มเพะตุลาการอเมริกพร้อมตัวตู้โยกเรืองกระไดได้ลูกดังเอากรมหุ่นเชวรอนบันเจนรูเพียบทอดบ้านปีวิดีโอกล้องมือสวัสดิ์เพียบในทงไงเคียดก็บันสำลับลูกบันดึกแกมเลยนี้เตยจัดกาหอยลูกซ้ำแรงสีบนต่อถ่า ตุลาการนี้ก่อนนั่งบังควบเอากรมหุ่นเชวรอนบังฮันพอตั้งแต่ตามบันดังระบบลูกได้ลูกในนี้สนับจิตติเมตรัยตัดเทียนกรมประชาจำนวนยมแรกในตุลาการกรมพนมเปญบันจูนดำนังถ่าเหนือไงตีมวยใครมีนาขังมุกนี้ตุลาการนั่งบังสาวนาการเรื่องก็ได้เคลียร์ตะกำหรือลูกบันดึกแกมเลยประชีพปวดเสนอหนิสัตว์นั่งอาชีพโกเนื้อใต้มันเชื่อถ้ากาเสือบังเกตนั่งสาวนาการนี้ อาจหนังดอลเพียบยุติทว่าชมพูซับลูกบันดึกแกมเลยหนุ่มลอยสมบูรณ์จืดลูกในนิ้งสลับสกเรียการบอลลูกม้อมมณีรอดเกิดเตรียมไงตีดอกกลมเพียในบานในถากาตันตึงรองจำยุติทว่าขนมอำเภอบานประธานนาวิเพียสังกรมหนึ่งนโยบายดอกเมียนประเกียร์ประยิบบ้านโอบันไลจำนวนปรับปีคายกฎมหาวิจำในกรมนาตามดาเพื่อติการสังกรมการไปเชียร์โยนเคยท่า เพียบยืดยาวโครงการสวัสดิโรคยืดทอระบบตุลาการนั่งสมาร์ตเกจลงเรือกระไดนี้คือเจเจตนาจองช่วยเป็นเยเปิลหนึ่งอาเปลืองตกดำใบกระเจนปีกาตัวเขาเตาจะโปรโมกฉบับระบบเนี่ยประเพณบอดละเมอปนอประเจี๊ยบปรดได้มีนมกระบอกจีเนอรถมอเตอร์กังใบหนึ่งไอจีประกอบลวดโดนของที่กรงพนมเปิงเอาไว้ดังรถไทยที่ดอกกบเพียถาผู้เกี่ยมเหมือนมีนจำเนื้อตัวเตะซอกตะเลกาเซอร์บังเกตระบบสมาร์ตเกจหนึ่งระบายกาสราวคิริวระบบตุลากาถาอาจจะดอกเพียบสกัดหนึ่งเจือตกจัดบ้
ចិត្តបងមកចង់ព្រៀមព្រៀមឲ្យដឹងថាការគេកាត់ក្តីមិនដែរអញ្ចឹងណាចង់បានឲ្យពីដោះស្រាយឲ្យមានហេតុផលត្រឹមត្រូវហ្នឹងកុំឲ្យទុកកប់ចោលអញ្ចឹងហើយសូនសូនរហូតទៅថ្ងៃក្រោយទៅខ្លាចវាជួបប្រទះអ្នកផ្សេងទៀតទៅកប់រហូតអញ្ចឹងវាអត់ការកិច្ចចាប់ពីថ្ងៃដែលឃាតកបាញ់សម្លាប់លោកបណ្ឌិតកែមលីកាលពីថ្ងៃទី10កក្កដាឆ្នាំ2006មកដល់ថ្ងៃទី10កុម្ភៈនេះគឺមានរយៈពេល7ខែគត់ ការសើបអង្កេតរបស់សមត្ថកិច្ចនិងរបាយការណ៍សើបអង្កេតរបស់ចៅក្រមស៊ើបសួររបស់តុលាការក្រុងភ្នំពេញនៅមិនទាន់បានបង្ហាញជាសាធារណៈអំពីតម្រុយណាមួយថ្មីទាំងឃាតករនិងអ្នកបញ្ជានៅពីក្រោយខ្នងក្រៅពីឈ្មោះអឿតអាងហៅជួបសម្លាប់នេះនៅឡើយទេសេចក្តីជូនដំណឹងរបស់តុលាការក្រុងភ្នំពេញកាលពីថ្ងៃទី6កុម្ភៈស្តីពីកំណត់ថ្ងៃសាវនាការលើសំណុំរឿងអូក្រិដ្ឋនេះតុលាការនឹងបើកការជំនុំជម្រះនៅថ្ងៃទី1មីនាពេលព្រឹក ដីការដែលដាក់ខុសថ្ងៃខែឆ្នាំកំណត់របស់អឿតអាងហៅជួបសម្លាប់គឺលោកលៀងសំណាត់ជាប្រធានក្រុមប្រឹក្សាជំនុំជម្រះរីឯលោកលីសុផាណាជាតំណាងអាយកាក្នុងរឿងក្តីនេះបើទោះជាបែបណាក្រុមនិស្សិតមួយចំនួននៃសាកលវិទ្យាល័យមួយក្នុងទីក្រុងភ្នំពេញបង្ហាញទស្សនៈថាវិជារឿងអគួរឲ្យហួសចិត្តដែលរឿងក្តីនេះសមត្ថកិច្ចឬតុលាការចេះតែបន្តសាច់រឿងទុករហូតបានដល់7ខែទើបដំណើរការ ពួកគេក៏មិនរំពឹងដែរថាតុលាការនេះនឹងមិនអាចរកយុត្តិធម៌ឲ្យលោកបណ្ឌិតកែមលីបានទេខ្ញុំគិតថាដូចជាយុត្តិធម៌របស់បានដូចជានៅតែធ្វើការបណ្ដាលបណ្ដាលអត់ព្រមរកយុត្តិធម៌ឲ្យគាត់ដែរគាត់ជាមនុស្សម្នាក់ដែរដូចជាស្មោះត្រង់ខ្លាំងហើយគាត់ជាអ្នកវិវិនយោបាយមួយដែលខ្ញុំក៏ចូលចិត្តស្ដាប់គាត់ដែរព្រោះគាត់តែងតែផ្ដល់គំនិតល្អៗដល់ពួកខ្ញុំសម្បុរខ្ញុំដូចជាអត់មានយុត្តិធម៌ឲ្យផងពងពេ
អង្គការមិនមែនរដ្ឋាភិបាលជាតិនិងអន្តរជាតិរួមទាំងបកប្រឆាំងផងចាត់ទុករឿងក្តីលោកបណ្ឌិតកែមលីនេះថាអាចមានជាប់ទាក់ទិននឹងអ្នកមានអំណាចនៅកម្ពុជាមុនគិតក៏បាញ់សម្លាប់តែប៉ុន្មានថ្ងៃប៉ុណ្ណោះលោកបណ្ឌិតកែមលីបានវិភាគលើរបាយការណ៍ស្រាវជ្រាវដល់ស៊ីជំរុំមួយរបស់អង្គការក្លូបាល់វីតណេស
ដែលនិយាយពីអាណាចក្រជំនួញរបស់ក្រុមគ្រួសារត្រកូលហ៊ុនខ្ញុំមមនីរដ្ឋអាស៊ីសេរីភ្នំពេញលោកអ្នកនាងជាទីមេត្រីប្រសិនបើលោកអ្នកនាងចង់ទស្សនាវីដេអូនិងសេចក្តីរាយការណ៍ព្រមទាំងនេតិផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងចូលទៅកាន់គេហទំព័ររបស់វិទ្យុអាស៊ីសេរី www.rfa.org/khmer និង YouTube www.youtube.com/rfa/khmervideo ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន facebook.com/rfa-cambodia សូមអរគុណលោកអ្នកស្ដាប់ជាទីមេត្រី លទ្ធផលនៃយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនក្នុងរយៈពេល 40 ថ្ងៃបានបង្ហាញថាមានការកើនឡើងដោយអាជ្ញាធរបង្ក្រាបបានចំនួនជាង 1000 ករណីនិងឃាត់ខ្លួនមនុស្សជាង 3000នាក់ ដោយឡែកស្ថាប័ននគរបាលនិងកងរាជអាវុធហត្ថក៏បានរកឃើញថាមន្ត្រីមួយចំនួនបានប្រើប្រាស់និងមានសារធាតុញៀនជាបន្តបន្ទាប់ដែរ អ្នកស្រីខែសំណងរាយការណ៍អំពីព័ត៌មាននេះ មន្ត្រីក្នុងជួរកងរាជអាវុធហត្ថឬមន្ត្រីនគរបាលដែលបានធ្វើតេស្តហើយរកឃើញថាមានសារធាតុញៀននិងបានប្រើប្រាស់គ្រឿងញៀននិងត្រូវរងការបណ្តេញចេញពីការងារអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមានប្រសាសន៍នៅថ្ងៃទី10កុម្ភៈថាក្រៅអំពីវិធានការច្បាប់មន្ត្រីក្នុងជួរកងរាជអាវុធហត្ថឬមន្ត្រីនគរបាលដែលបានរកឃើញថាប្រើប្រាស់ហើយមានសភាពញៀននិងត្រូវរងការពិន័យផ្នែករដ្ឋបាលហើយបណ្តេញចេញពីក្របខណ្ឌការងារលោ
ថាមានមន្ត្រីប្រមាណអ្នកដែលបានរកឃើញថាជាប់ពាក់ព័ន្ធបញ្ហាគ្រឿងញៀននោះឡើយ ក្នុងយុទ្ធនាការនេះកាលពីថ្ងៃទី8ខែកុម្ភៈកម្លាំងនគរបាលនៃមន្ទីរប្រឆាំងគ្រឿងញៀនដែលមានរយៈពេលចំនួន6ខែរបស់រដ្ឋាភិបាលក្នុងរយៈពេល42ថ្ងៃបានបានចាប់ផ្ដើមអនុវត្តចាប់ពីថ្ងៃទី1មករាដល់ថ្ងៃទី9ខែកុម្ភៈឲ្យដឹងថាអាជ្ញាធរបង្ក្រាបនៅទូទាំងប្រទេសបានចំនួន1400សប្រាំមួយករណីនិងឃាត់ខ្លួនជនសង្ស័យជនប្រព្រឹត្តបទល្មើសនឹងអ្នកប្រើប្រាស់ចំនួនជាង3400នាក់ក្នុងយុទ្ធនាការនេះក
ដែលមានការប្រឆាំងនឹងការបំពានរបស់មន្ត្រីខ្លាំងថាសកម្មភាពធ្វើតេស្តមន្ត្រីក្នុងជួរកងរាជអាវុធហត្ថឬមន្ត្រីនគរបាលនោះគឺជាភាពជាម្ចាស់នៃអង្គភាពមិនមែនជាសកម្មភាពយុទ្ធនាការនោះទេលោកថាការខ្វាត់ខ្លួនជនប្រព្រឹត្តបទល្មើសជាមន្ត្រីរាជការពាក់ព័ន្ធករណីគ្រឿងញៀនអាចមានស្ថានទម្ងន់ទោសហើយការផ្តន្ទាទោសនីតិសោតគឺផ្អែកទៅលើទស្សនវិជ្ជាច្បាប់ ជុំវិញយុទ្ធនាការបង្ក្រាបគ្រឿងញៀនទូទាំងប្រទេសកាលពីថ្ងៃទី8ខែកុម្ភៈលោកអង្គវង្សវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធធននិងជាប្រធានគណៈកម្មការបង្ការទប់ស្កាត់និងបង្ក្រាបគ្រឿងញៀនខុសច្បាប់តាមច្រកបានដឹកនាំកិច្ចប្រជុំលើកទី1របស់គណៈកម្មការនៅទីស្តីការក្រសួងដើម្បីពិភាក្សាពីផែនការការងារនិងលើកទិសដៅបន្តអនុវត្តសម្ដីចូលរួមអនុវត្តយុទ្ធនាការបង្ការទប់ស្កាត់និងបង្ក្រាបគ្រឿងញៀនរបស់រដ្ឋាភិបាលឲ្យម
លោកថាដោយសារតែអ៊ុក្រិតជនគ្រឿងញៀនកាន់តែមានល្បិចនិងវិធីសាស្ត្រខ្ពស់និងថ្មីៗច្រើនដូច្នេះក្រសួងបានបើកការប្រជុំដោយពិភាក្សាដាក់ផែនការសំខាន់ចំនួន 3ទី 1 គឺពង្រឹងយន្តការអន្តរជាតិដោយសហការជាមួយបណ្ដាប្រទេសជិតខាងជាប់ព្រំដែននិងប្រទេសជាមិត្តគឺប្រទេសអូស្ត្រាលីចិនជាដើមរួមទាំងអង្គការអន្តរជាតិក្នុងការផ្ដល់ដំណឹងចាត់វិធានការទប់ស្កាត់និងចាប់ជនល្មើសនៅនឹងកន្លែងចំណែកវិធានការទី 2គឺរៀបចំយន្តការច្បាប
ខ្ញុំខែសុនងអាស៊ីសេរីភ្នំពេញ មជ្ឈមណ្ឌលជាតិផ្ដោតឈាមនៃក្រសួងសុខាភិបាលប្រកាសរៀបចំយុទ្ធនាការផ្ដោតឈាមផ្ដោតក្តីស្រឡាញ់នៅថ្ងៃទិវានៃក្តីស្រឡាញ់14កុម្ភៈខាងមុខនេះយុទ្ធនាការនេះធ្វើឡើងក្នុងគោលបំណងអប់រំសុខស្រាយពីការបរិច្ចាគឈាមក្នុងស្រទាប់យុវវ័យនិងពិសេសក្នុងគោលបំណងទទួលយកអំណោយឈាមពីសាធារណជនស្ម័គ្រចិត្ត ការប្រកាសជាសាធារណៈនេះគឺធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានមួយនៅមជ្ឈមណ្ឌលជាតិផ្ដោតឈាមនាព្រឹកថ្ងៃទី10ខែកុម្ភៈនេះប្រធានមជ្ឈមណ្ឌលជាតិផ្ដោតឈាមលោកវិជ្ជបណ្ឌិតហុកកំចេងបានឲ្យអាស៊ីសេរីដឹងថានេះជាលើកទី4ហើយដែលមជ្ឈមណ្ឌលជាតិផ្ដោតឈាមប្រារព្ធយុទ្ធនាការផ្ដោតឈាមផ្ដោតក្តីស្រឡាញ់នៅថ្ងៃទី14ខែកុម្ភៈហើយក្នុងយុទ្ធនាការមួយលើកទទួលបានអំណោយឈាមស្ម័គ្រចិត្ត
ដែលធ្វើឡើងតាំងពីឆ្នាំ2014រហូតមកដល់ពេលនេះហើយដែលជាព្រឹត្តិការណ៍មួយដ៏សំខាន់ដែលប្រជាជនជាពិសេសយុវជនយើងចូលរួមចំណែកច្រើននៅក្នុងការបរិច្ចាគឈាមដោយឡែកបញ្ហាប្រឈមបច្ចុប្បន្នរបស់មជ្ឈមណ្ឌលជាតិផ្ដល់ឈាមគឺចំនួននៃអ្នកស្ម័គ្រចិត្តបរិច្ចាគឈាមនៅទីបនៅឡើយគឺប្រមាណ30%នៃតម្រូវការនៃការប្រើប្រាស់តែប៉ុណ្ណោះ ដូច្នេះគ្រួសារនៃអ្នកជំងឺត្រូវទទួលបន្ទុកក្នុងការចូលរួមបរិច្ឆាឈាមដើម្បីសង្គ្រោះជីវិតអ្នកជំងឺវាជាបណ្ឌិតហុកកំចេងបានបញ្ជាក់ផងដែរថាតម្រូវការនៃការប្រើប្រាស់ឈាមនៅក្នុងឆ្នាំ2014នេះអាចនឹងមានការកើនឡើងជាង20%នៃតម្រូវការឈាមនៅក្នុងឆ្នាំ2014ដោយក្នុងឆ្នាំ2016ឈាមប្រមាណជាង600,000បីពាន់ផ្លោកត្រូវបានប្រើប្រាស់ដែលជាមធ្យមឈាមប្រមាណ150ផ្លោកត្រូវបានប្រើប្រាស់ជារៀងរាល់ថ្ងៃ លោកណានៀងជាទីមេត្រីអភិបាលខេត្តព្រះសីហនុសន្យាថានឹងខិតខំការពារនិងអភិរក្សបឹងស្រះនិងត្រពាំងទឹកសាបដែលនៅសេសសល់ពីការរំលោភធ្វើកម្មសិទ្ធិបុគ្គលឲ្យបានគង់វង្សដើម្បីទុកជូនប្រជាពលរដ្ឋមូលដ្ឋាននេះប្រើប្រាស់នាថ្ងៃអនាគតអ្នកឃ្លាំមើលសង្គមនិងសាធារណជនសាទរចំពោះឆន្ទៈនិងការបដិញ្ញាចិត្តការពារទ្រព្យសម្បត្តិរដ្ឋដែលនៅសេសសល់ពីការខូចខាតធ្វើកម្មសិទ្ធិឯកជន លោកដែនណយុទ្ធជាធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះអភិបាលខេត្តព្រះសីហនុលោកយុនមានបានបដិញ្ញាថានឹងការពារអភិរក្សត្រពាំងនិងស្រះទឹកសាបមានទីតាំងនៅទល់មុខក្រុមហ៊ុនស្រាបៀអង្គរមានទីតាំងជាប់តាមបណ្ដោយផ្លូវជាតិលេខ4ស្ថិតក្នុងសង្កាត់លេខ1ក្រុងព្រះសីហនុឲ្យបានគង់វង្សជាងនេះរដ្ឋបាលខេត្តនិងអភិវឌ្ឍន៍ដើមឈើនៅជុំវិញមាត់ត្រពាំងទឹកសាបមួយនេះអភិវឌ្ឍន៍ប្រែក្លាយឲ្យទៅជាសួនច្បារដើម
ដែលមានទីតាំងនៅក្នុងខេត្តព្រះសីហនុនិងខេត្តកំពង់ចាមនៅប្រទេសកម្ពុជាដែលមានទីតាំងនៅក្នុងខេត្តព្រះសីហនុនិងខេត្តកំពង់ចាមនៅប្រទេសកម្ពុជាដែលមានទីតាំងនៅក្នុងខេត្តព្រះសីហនុនិងខេត្តកំពង់ចាមនៅប្រទេសកម្ពុជាដែលមានទីតាំងនៅក្នុងខេត្តព្រះសីហនុនិងខេត្តកំពង់ចាមនៅប្រទេសកម្ពុជាដែលមានទីតាំងនៅក្នុងខេត្តព្រះសីហនុនិងខេត្តកំពង់ចាមនៅប្រទេសកម្ពុជាដែលមានទីតាំងនៅក្នុងខេត្តព្រះសីហនុនិងខេត្តក
ការបដញ្ញាចិត្តរបស់អភិបាលខេត្តព្រះសីហនុលោកយុនមីនពេលនេះធ្វើឡើងក្រោយពេលប្រជាពលរដ្ឋរស់នៅខេត្តព្រះសីហនុព្រួយបារម្ភខ្លាចត្រពាំងទឹកសាបជាប់តាមអំណោយផ្លូវជាតិលេខ 4នៅទល់មុខក្រុមហ៊ុនស្រាបៀរអង្គស្ថិតក្នុងសង្កាត់លេខ 1ដែលត្រូវគេបូមទឹករៀងស្ងួតនិងចាក់ដីចូលផ្ទៃត្រពាំងរំលោភយកធ្វើកម្មសិទ្ធិជាបន្តបន្ទាប់ប៉ុន្តែមន្ត្រីស្ថាប័នពាក់ព័ន្ធមិនបានរវល់អើពើ សាធារណជននិងប្រជាពលរដ្ឋរស់នៅសង្កាត់លេខ 1ក្រុងព្រះសីហនុបានស្នើឲ្យអភិបាលខេត្តជួយថែរក្សាត្រពាំងធម្មជាតិទឹកសាបដែលមិនធ្លាប់រីងស្ងួតគ្រប់រដូវកាលនាពេលកន្លងមកឲ្យបានគង់វង្សព្រោះត្រពាំងទឹកសាបមួយនេះត្រូវគេបូមទឹករីងកាលពីដើមឆ្នាំ 2017
ពួកគេព្រួយបារម្ភខ្លាចផ្ទៃត្រពាំងទឹកសាបមួយនេះត្រូវគេរំលោភយកធ្វើកម្មសិទ្ធិដោយបង់ធម្មជាតិទឹកសាបបង់ព្រៃទុកនិងបង់ទឹកសាបដទៃទៀតព្រោះពេលនេះបង់នេះត្រូវគេបូមទឹករីងហើយត្រូវបានគេដឹកដៃចាក់លុបបង់ជាបន្តបន្ទាប់និងបានបោះតម្រុយកំណត់ក្បាលដីធ្វើកម្មសិទ្ធិឯកជនស្ទើរទាំងស្រុងនៅក្នុងផ្ទៃបង់នេះថែមទៀត អ្នកសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តព្រះសីហនុលោកប៊ុនរិទ្ធដែលចុះពិនិត្យផ្ទាល់ដល់ទីតាំងត្រពាំងទឹកសាបទល់មុខក្រុមហ៊ុនស្រាបៀអង្គរផ្ដល់សម្ភារឲ្យអាស៊ីសេរីដឹងថាបច្ចុប្បន្នផ្ទៃរងទឹកភ្លៀងឬផ្ទៃបឹងទឹកសាបដែលមិនធ្លាប់រីងស្ងួតនៅគ្រប់រដូវកាលនេះមូលដ្ឋាននេះត្រូវគេបូមទឹកចេញដើម្បីចាប់ត្រីនិងចាក់ដីលុបចូលក្នុងផ្ទៃបឹងជាបណ្ដាបណ្ដាលរួចហើយ អ្នកខ្លមើសង្គមរូបនេះក៏ព្រួយបារម្ភខ្លាចចំណៃមាត់បឹងឬផ្ទៃរងទឹកភ្លៀងឬក៏ត្រពាំងទឹកសាបមួយនេះត្រូវបាត់បង់ដោយការបាត់បង់ផ្ទៃរងទឹកភ្លៀងបឹងព្រៃទុកដូច្នេះដែរបើរដ្ឋបាលខេត្តព្រះសីហនុទប់ស្កាត់មិនបានទាន់ពេលទេព្រោះផ្ទៃបឹងនេះកន្លងមកត្រូវគេដឹកដៃចាក់រំលោភយកធ្វើកម្មសិទ្ធិឯកជនអស់មួយចំនួនលោកបន្តថាបច្ចុប្បន្ននេះទឹកដែលមាននៅក្នុងផ្ទៃត្រពាំងទឹកសាបមួយនេះ ត្រូវគេបូមទឹកចេញនិងបោះតម្រុយកំណត់ក្បាលដីឬព្រំដីនៅលើផ្ទៃត្រពាំងដែលបានបូមទឹកចេញនោះថែមទៀតខ្ញុំសឡងពើឲ្យរដ្ឋបាលខេត្តសូមលោកមេត្តាត្រៀមចំធ្វើឲ្យបឹងធម្មជាតិនេះខ្លាយជាទីតាំងមួយទេសចរសម្រាប់ជីវរស់ចូលចេញចូលកំសាន្តលេងនិងអង្គុយតាមមាត់បឹងនេះសម្រាប់លំហែអារម្មណ៍នៅពេលដែលគាត់មានបញ្ហានៅក្នុងគ្រួសាររដ្ឋបាលខេត្តព្រះសីហនុប្រាប់ប្រជាពលរដ្ឋថាការបូមទឹកចេញពីត្រពាំងទឹ
ដែលមានការស្ទង់មតិពីសំណាក់ប្រជាពលរដ្ឋនិងអ្នកជំនាញពាក់ព័ន្ធក្នុងការស្រាវជ្រាវស្ថានភាពផ្លូវជាតិឲ្យបានទូលំទូលាយដើម្បីឲ្យការធ្វើចរាចរណ៍បានប្រសើរឡើងព្រោះតំបន់នេះមានផ្លូវតូចចង្អៀតនិងតែងបង្កឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍ជាបន្តបន្ទាប់ ត្រង់ចំណុចនេះអភិបាលខេត្តព្រះសីហនុលោកយុនមីនសង្កត់ធ្ងន់ថាត្រពាំងទឹកសាបមួយនេះនឹងមានការអភិវឌ្ឍក្នុងពេលឆាប់ៗហើយធានាថាត្រពាំងទឹកសាបមួយនេះនឹងមិនបាត់បង់ទៀតទេខ្ញុំដែរនយុទ្ធជាអាស៊ីសេរីខេត្តព្រះសីហនុចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោន តំបន់អភិរក្សសត្វស្លាបបឹងស្នេហ៍នៅខេត្តព្រៃវែងក្លាយជាតំបន់ទេសចរធម្មជាតិដែលបានទាក់ទាញភ្ញៀវទេសចរមកទស្សនាជាបណ្ដាបណ្ដានាពេលបច្ចុប្បន្នចាំមន្ត្រីអង្គការនារីអភិវឌ្ឍន៍សេដ្ឋកិច្ចនិងអនាម័យសង្ឃឹមថាប្រជាពលរដ្ឋនៅក្បែរតំបន់បឹងស្នេហ៍អាចរកប្រាក់ចំណូលបន្ថែមតាមរយៈសេវាដឹកជញ្ជូនភ្ញៀវឬក៏លក់ម្ហូបអាហាររួមមានត្រីធម្មជាតិជាដើមសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សេចក្ដីរ
ជាសម្រាប់ឲ្យអាជ្ញាធរខេត្តរតនគិរីស្ថាបនាផ្លូវតាមតំបន់ខ្សែក្រវ៉ាត់ព្រំដែនខេត្តរតនគិរីជាប់នឹងខេត្តយ៉ាឡៃប្រទេសវៀតណាមជាលើកដំបូងដើម្បីអភិវឌ្ឍវិស័យកម្មនាគមន៍តាមតំបន់ព្រំដែនដែលមិនធ្លាប់មានពីមុនមកប្រជាពលរដ្ឋរស់នៅតាមតំបន់ព្រំដែននេះតំបន់នោះសាទរចំពោះគំនិតផ្តួចផ្តើមអភិវឌ្ឍផ្លូវដែលជាផ្នែកសំខាន់មួយឲ្យការពារទឹកដីកុំឲ្យមានការរំលោភបំពានពីប្រទេសជិតខាងតទៅទៀត សូមស្ដាប់សេចក្តីរាយការណ៍របស់លោករដ្ឋថាវិសាលអំពីព័ត៌មាននេះផ្លូវលំប្រភេទគ្រោះក្រហមជាង20គីឡូម៉ែត្របានឈូសឆាយរួចហើយចាប់ពីបង្គោលព្រំដែនលេខ30ចំណុចច្រកទ្វារព្រំដែនអន្តរជាតិកម្ពុជាវៀតណាមក្នុងស្រុកអូយ៉ាដាវខេត្តរតនគិរីបំណងតភ្ជាប់តាមខ្សែក្រវ៉ាត់ព្រំដែនឆ្ពោះទៅតំបន់កន្ទុយនីបង្គោលព្រំដែនលេខ1នៃតំបន់មុំបីកម្ពុជាវៀតណាមនឹងឡាវ ការសាងសង់ផ្លូវតាមខ្សែក្រវ៉ាត់ព្រំដែននេះគឺជាគម្រោងថ្នាក់ជាតិក្រោមការអនុវត្តផ្ទាល់ដល់កងវិស្វកម្មនៃអគ្គបញ្ជាការដ្ឋានកងខេមរៈភូមិន្ទនិងសហការដោយអាជ្ញាធរខេត្តរតនគិរីគម្រោងនេះចាប់ផ្ដើមពីថ្ងៃទី1ខែមករានិងគ្រោងបញ្ចប់សម្រាប់រយៈពេល100ថ្ងៃអភិបាលរងនឹងជាអ្នកនាំពាក្យសាលាខេត្តរតនគិរីលោកញ៉ែមសំអឿនមានប្រសាសន៍ថានេះជាគម្រោងអភិវឌ្ឍផ្លូវតាមខ្សែបន្ទាត់ព្រំដែនដឹកដំបូង នៅខេត្តបៃអសានដែលជាផ្នែកអភិវឌ្ឍវិស័យកសិកម្មកាន់តែរីកចម្រើននៅតំបន់ជនបទលោកបន្តថាគម្រោងនេះនឹងបន្តស្ថាបនាទៅជាផ្លូវក្រាលកៅស៊ូនាពេលអនាគតដើម្បីបង្កការងារស្រួលធ្វើដំណើររបស់ប្រជាពលរដ្ឋនិងសមត្ថកិច្ចនៅតាមតំបន់ជាប់ព្រំដែន ឥឡូវយើងធ្វើរហូតដល់ដល់ទៅនេះពីបកគោ30ទៅគោលយុទ្ធសាស្ត្រយើងដល់រហូតដល់ប្រហែល3ទី20%ហើយយើងធ្វើអោយហើយបងយើងឃើញជាសកម្មត្រុសត្រាយជាគូកោះហងទៅណានៅខេត្តរតនគិរីព្រំដែនជាប់នឹងប្រទេសវៀតណាមចាប់ពីបកគោលេខ1ទទួលនឹងបកគោលេខ39
ប្រទេសកម្ពុជាវៀតណាមបានឯកភាពគ្នាបោះបង្គោលព្រំដែនផ្លូវការរួចហើយក៏ប៉ុន្តែចាប់ពីបង្គោលព្រំដែនលេខ30មួយដល់លេខ30ប្រាំបួនកំពុងថិតក្រោមការប្រទានប្រទង់គ្នាដែរឡើយមន្ត្រីសម្របសម្រួលស្ដីទីអង្គការអធិការរដ្ឋតនគិរីលោកដិនខុននីសាទរចំពោះការអភិវឌ្ឍផ្លូវតាមខ្សែក្រវាត់ព្រំដែនបន្ទាប់បីមានការចុះប្រកាសថានយោបាយរបស់បង្គោលព្រំដែនរបស់រាជរដ្ឋាភិបាលកន្លងទៅនេះធ្វើឲ្យបាត់បង់ទឹកដីទៅប្រទេសវៀ
ជូនប្រជាពលរដ្ឋបានមករស់នៅប្រកបរបរចិញ្ចឹមជីវិតបង្កើនសេដ្ឋកិច្ចជាតិបានកាន់តែរីកចម្រើនហើយយើងនិយាយពីការផលខាផលចំណេញហ្នឹងយើងអាចពោះបានទេណាយើងសារតដែរដល់រដ្ឋបាលខេត្តហើយជាពិសេសរដ្ឋាភិបាលដែលបានអភិវឌ្ឍផ្លូវតាមបណ្ដោយខ្សែព្រំដែនដូច្នេះដើម្បីលើកកម្ពស់សេដ្ឋកិច្ចរបស់ប្រជារដ្ឋនៅតាមតំបន់ព្រំដែនឲ្យគាត់ងាកទៅរស់នៅបានច្រើនចំណែកប្រជាពលរដ្ឋរស់នៅភូមិឡុំឃុំពោះញ៉
ដែលមានការអភិវឌ្ឍផ្លូវតាមតំបន់ព្រំដែនជាការប្រសើរក៏ប៉ុន្តែតំបន់ព្រំដែនដែលកំពុងប្រទាមផ្ទុងដូចជាតំបន់ព្រំដែនក្បែរភូមិលំប្រសិនរាជរដ្ឋាភិបាលធ្វើផ្លូវអ្នកភូមិបារម្ភខ្លាចពីវៀតណាម ប្រាប់ប្រាប់ផ្លូវថ្មីនោះដើម្បីកំណត់ជាខ្សែបន្ទាត់ព្រំដែនខ្ញុំអារម្មណ៍ខ្ញុំខ្លាចថាដូចជាផ្លូវមុនដំបងពួកគេនឹងគេស្គាល់គេធ្វើអញ្ចឹងគេថាធម្មតាអសន្នធ្វើធម្មតាអសន្នគេថាព្រំដែនតាមផ្លូវនោះមកទោះបីយ៉ាងនេះក៏ដោយអ្នកនាំពាក្យសាលាខេត្តរតនគិរីលោកញ៉ែមសំអឿនបញ្ជាក់ថាការអភិវឌ្ឍផ្លូវតាមខ្សែកម្រិតព្រំដែនសាងសង់នៅគៀកបំផុតគឺត្រឹម50ម៉ែត្រពីខ្សែបន្ទាត់ព្រំ
ដែលមានអ្នកដែលមកនីតិបុយគឺក៏ដែលក្រុមធ្វើយុទ្ធនាការដើម្បីទាមទាររោគយុត្តិធម៌ដល់សង្គមស៊ីវិលក្រុងធ្វើយុទ្ធនាការដើម្បីទាមទាររោគយុត្តិធម៌ដល់សង្គមស៊ីវិលក្រុងធ្វើយុទ្ធនាការពីខេត្តរតនគិរីលោកអ្នកស្ដាប់ជាទីមេត្រីពលករណីខ្មែរចំនួន7នាក់នៅប្រទេសម៉ាឡេស៊ីភាគច្រើនជាពលករណីខុសច្បាប់ ត្រូវបានអាជ្ញាធរខ្មែរសហការជាមួយការិយាល័យអន្តរប្រវេសន៍ប្រទេសម៉ាឡេស៊ីជួយដោះស្រាយបញ្ហានិងរៀបចំមាតុភូមិនិវត្តន៍មកកាន់កម្ពុជាវិញកាលពីព្រឹកថ្ងៃទី10សីហានិងនៅព្រឹកថ្ងៃសៅរ៍នេះភាគច្រើននៃពលករណីទាំង7នាក់នេះបានចាញ់បោកមេខ្យល់នាំទៅបម្រើការងារខុសច្បាប់នៅតាមផ្ទះឬជាអ្នកម៉ាស្សានៅប្រទេសម៉ាឡេស៊ីដែលខ្លះបានធ្វើដំណើរទៅប្រទេសនេះតាមរថយន្តឆ្លងកាត់តាមប្រទេសថៃពលករណីទាំងនេះមកពី
ដោយពំអាចទ្រាំទ្រនឹងការងារលំបាកបានពលករណីទាំងនេះបានស្នើសុំអន្តរាគមន៍ពីស្ថានទូតកម្ពុជានៅប្រទេសម៉ាឡេស៊ីសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសឲ្យដឹងថាមានពលករណីម្នាក់បានលួចរត់ចេញពីកន្លែងស្នាក់នៅរបស់ភ្នាក់ងាររកការងារធ្វើហើយទៅរស់នៅក្នុងចំណតស្ថានីយ៍រថយន្តក្រុងអស់រយៈពេលជាង1ខែក្រោយមកពលករណីរូបនេះត្រូវបានដំណាងរះទីក្រុងពូចុង ជូនទៅស្ថានទូតខ្មែរដើម្បីធ្វើអន្តរាគមន៍ស្ថានទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីបានសម្របសម្រួលជាមួយការិយាល័យអន្តោប្រវេសន៍ម៉ាឡេស៊ីផ្ដល់កន្លែងស្នាក់នៅនិងអាហារបរិភោគដល់ពលករណីទាំងនោះមុននឹងរៀបចំដោះស្រាយបញ្ហានិងមេធាវីភូមិនិវត្តន៍ពួកគេមកកាន់កម្ពុជាវិញក្រសួងការបរទេសកាលពីថ្ងៃម្សិលមិញក៏ឲ្យដឹងដែរថាស្ថានអាយកៈកុងស៊ុលកម្ពុជាប្រចាំទីក្រុងខ្វាងចូវ បានធ្វើអន្តរាគមន៍ជួយសង្គ្រោះនិងរៀបចំមេត្តាភូមិនិវត្តន៍ដល់ស្ត្រីរងគ្រោះខ្មែរចំនួន2នាក់មកកាន់កម្ពុជាវិញស្ត្រីរងគ្រោះទាំង2នាក់នោះមកពីខេត្តកំពង់ស្ពឺនិងខេត្តកំពង់ធំហើយមានអាយុ21និង36ឆ្នាំដែលត្រូវបានមេខ្យល់នាំទៅប្រទេសចិនដោយធ្វើដំណើរកាត់តាមប្រទេសវៀតណាមដែលគ្មានទិដ្ឋាការហើយបោះបញ្ឆោតថានាំទៅរៀបការជាមួយបុរសចិនដោយពុំមានចុះលិខិតស្នាមអាពាហ៍ពិពាហ៍អ្វីឡើយ លោកនាងស្ដាប់ជាទីមេត្រីអង្គការសង្គមស៊ីវិលក្រុងធ្វើយុទ្ធនាការមួយនៅចុងសប្តាហ៍នេះដើម្បីទាមទាររោគយុទ្ធធម៌ដល់ស្ត្រីរងគ្រោះដោយសារការរើសអើងនិងដោយសារអំពើហិង្សាលើរាងកាយនិងផ្លូវភេទនិងអំពាវនាវឲ្យប៉ុស្តិ៍ទូរទស្សន៍ទាំងអស់នៅកម្ពុជាបញ្ឈប់ការផ្សព្វផ្សាយរូបភាពនៃអំពើហិង្សាតាមកញ្ចក់ទូរទស្សន៍យុទ្ធនាការនេះក៏ដើម្បីអំពាវនាវឲ្យអាជ្ញាធរគ្រប់ជាន់ថ្នាក់គោរព និងយកចិត្តទុកដាក់អនុវត្តយុទ្ធសាស្ត្រក្នុងការបញ្ឈប់អំពើហិង្សាលើស្ត្រីឲ្យមានប្រសិទ្ធភាពបាត់ប្រទេសកម្ពុជាជាប្រទេសហត្ថលេខីនៃអនុសញ្ញាប្រយុទ្ធប្រឆាំងនឹងការរើសអើងស្ត្រីយុទ្ធនាការ190សំឡេងឆ្នាំទី4ក្រមប្រធានបទ
សាមគ្គីដើម្បីប្រយុទ្ធប្រឆាំងនឹងការកេងប្រវ័ញ្ចគ្រប់រូបភាពលើស្ត្រីនិងត្រូវរៀបចំឡើងនៅថ្ងៃអាទិត្យស្អែកនេះនៅទីក្រុងភ្នំពេញនៅកន្លែងឯកជនមួយដោយសារយុទ្ធនាការនេះធ្លាប់ត្រូវបានអាជ្ញាធរហាមឃាត់មិនអោយធ្វើនៅទីសាធារណៈនាយិកាអង្គការ Gender នឹងអភិវឌ្ឍដើម្បីកម្ពុជាអ្នកស្រីរស់សុភាពបញ្ជាក់ថាអ្នកស្រីចង់រៀបចំពិធីនេះឲ្យបានដឹងឮជាសាធារណៈដែរប៉ុន្តែពិបាកសូមច្បាប់អាជ្ញាធរក្រុងបិទស្ថានភាពនយោបាយបច្ចុប្បន្នមិនសូវផ្ដល់ឱកាសឲ្យក្រុមអ្នកស្រីអាចប្រើប្រាស់ទីសាធារណៈដើម្បីប្រារព្ធពិធីដូចនេះបានឡើយ 100%ការទៀមទារបស់ស្ត្រីនិងបុរសទាំងចាស់ទាំងក្មេងទៅលើការបញ្ឈប់អំពើហិង្សាលើស្ត្រីនិងកុមារប៉ុន្តែអាចមានការប្រឈមដោយពាក់ព័ន្ធនឹងរឿងសុខភាពនយោបាយប្រទេសកម្ពុជាសពថ្ងៃគឺថាបីដូចជាមិនសូវផ្ដល់ឱកាសឲ្យយើងប្រើប្រាស់ទីសាធារណៈ អ្នកស្រីរស់សុភាពលើកឡើងថាកាលពីឆ្នាំ2014អាជ្ញាធរធ្លាប់ហាមឃាត់ក្រុមអ្នកស្រីប្រមាណ200នាក់មិនឲ្យជិះកង់ធ្វើយុទ្ធនាការនេះរួចម្ដងទៅហើយអាស៊ីសេរីមិនទាន់អាចតាក់ទងសុំការបំភ្លឺពីអ្នកនាំពាក្យសាលារាជធានីភ្នំពេញក្នុងរឿងនេះបាននៅឡើយទេកាលពីថ្ងៃម្សិលមិញនេះពាក់ព័ន្ធនឹងអំពើហិង្សាលើស្ត្រីនេះដែរថ្មីៗនេះក្រុមអង្គការជើងសាមសិបស្ថាប័នអំពាវនាវរកយុត្តិធម៌ជូនស្ត្រីរកស៊ីផ្ល
ដែលមានអត្តពលមិនល្អដល់សន្តិសុខសង្គមនិងសុវត្ថិភាពយុត្តិធម៌និងសិទ្ធិរបស់ស្ត្រី លោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមានរិទ្ធពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ ចารย์លោកដានៀងកញ្ញាជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាមួយចំនួនទៀតផ្ដោតអំពីតំបន់អភិរក្សសត្វស្លាប់បឹងស្នាខេត្តព្រៃវែងខ្លាចជាតំបន់ទេសចរធម្មជាតិចាអាញាធរខេត្តព្រៃវែងមិនទាន់មានគម្រោងជំនឿប្រជាពលរដ្ឋចេញពីកន្លែងបង្កប់ក្របបែកគីមីពីក្របណឡាយទេហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់ សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដោយមេត្រីសេចក្តីរាយការណ៍ពីស្ដា ចารย์លោកអ្នកស្ដាប់ជាទីមេត្រីតំបន់បឹងស្នេហ៍ស្ថិតនៅក្នុងស្រុកបាភ្នំខេត្តព្រៃវែងបានក្លាយជាជំរកសត្វស្លាប់កម្រជាច្រើនប្រភេទដែលកំពុងទាក់ទាញភ្ញៀវទេសចរជាបណ្ដាបណ្ដានាពេលបច្ចុប្បន្នគឺក្រោយពីអង្គការសង្គមស៊ីវិលនិងអាជ្ញាធរបានចាប់ដៃគ្នាអភិរក្សព្រៃលិចទឹកនៅតំបន់នោះ ចាប់ជាសហគមន៍នៅតំបន់បឹងស្នេហ៍លើកឡើងថាពួកគាត់ត្រូវការអ្នកជំនាញផ្នែកទេសចរដើម្បីណែនាំពីការត្រៀមខ្លួនបម្រើវិស័យទេសចរឲ្យបានរីកចម្រើននាពេលខាងមុខចាលោកថាកិត្យារីកាពុស្ដាអំពីរឿងនេះ បឹងស្នេហ៍ស្ថិតក្នុងឃុំទីស្រុកបាភ្នំមានចម្ងាយប្រមាណ15គីឡូម៉ែត្រពីខេត្តព្រៃវែងដែលស្ថិតក្នុងគម្រោងអភិរក្សរបស់អង្គការនារីអភិវឌ្ឍន៍សេដ្ឋកិច្ចនិងអនាម័យឬហៅថាអង្គការវូមិននិងមន្ត្រីជំនាញពាក់ព័ន្ធក្នុងខេត្ត នៅកណ្ដាលបឹងស្នេហ៍គឺមានផ្ទៃដីព្រៃលិចទឹកប្រមាណ100ហិកតាដែលអ្នកភូមិហៅថាទួលពាន់តាលីនៅពេលល្ងាចវងសត្វស្លាបកម្រជាច្រើនប្រភេទបានហោះហើរស្រែកជេរចាចប្រងព្រាតរំលេចដោយពួរចម្រុះយ៉ាងស្រស់ស្អាតនៅលើដែនអាកាសរីឯសត្វស្លាបកម្រខ្លះទៀតបានបណ្ដាច់ខ្លួនប្រចាំគ្នាលេងលើផ្ទៃទឹកបន្ទាប់ពីស្វែងរកចំណីនៅភូមិសាស្ត្រផ្សេងៗ ហើយបានវិលមករកទ្រនំដ៏សុកសាននៅលើទួលពាន់តាលីដែនដីតំបន់បឹងស្នេហ៍បុគ្គលិករបស់អង្គការ Women លោកសសវូនថ្លែងថាក្នុងពេលបច្ចុប្បន្ននេះគឺចាប់ផ្ដើមមានភ្ញៀវទេសចរមកពីតាមខេត្តនិងរាជធានីមួយចំនួនបានចាប់ផ្ដើមលងស្នេហ៍សម្រស់សត្វស្លាបនៅលើទួលពាន់តាលីនោះព្រោះជាសម្រស់ធម្មជាតិមួយដ៏កម្រក្នុងខេត្តព្រៃវែងវាជាជំរកសត្វច្រើនតែតងសត្វយើងគឺមានសត្វនិលសត្វតុងសត្វខ្វែកសត្វកុក
ហើយនឹងសត្វប្រភេទស្មោញសត្វហើយសបកតាំងមានអោតនេះបាទហើយបើសិនជាភ្ញៀវទេចចង់មកទស្សនាសត្វនេះយើងអាចមកពេលល្ងាចបាទម៉ោង 4ឬក៏ 4កន្លះទៅម៉ោង 5ហ្នឹងគឺកំពុងតែសត្វហើរមកចុះដេកបាទហើយបើសិនចង់មកពេលព្រឹកគឺរៀបភ្លឺពេលដែលឃើញសត្វវានៅដេកហើយវានឹងហើរឡើងចេញទៅរកស៊ីវិញសិស្សភាពនេះយើងគួរកម្រមានណាពួកនៅស្រុក យើងវាកម្រមានដែលទីតាំងដែលជាទួលមួយដែលអាចមានសត្វមករស់នៅហើយវាមានទាំងព្រៃហើយមានទឹកនៅពាត់នៅជុំវិញទៀតបាទវាដូចជាកោះមួយយ៉ាងណាលោកសសវុនបន្តថាប្រសិនបើតំបន់បឹងស្នេហ៍នេះអាចខ្លាយទៅជាតំបន់ទេសចរនៅពេលខាងមុខនោះប្រជាពលរដ្ឋចំនួន20-30%ដែលរស់នៅពាត់ជុំវិញតំបន់បឹងស្នេហ៍អាចទាញយកចំណូលបានពីវិស័យទេសចរតាមរយៈបម្រើសេវាដឹកជញ្ជូនភ្ញៀវឬលក់ម្ហូបអាហារមានត្រីធម្មជាតិនិងលក់វត្ថុអនុស្សាវរី
ជាប្រវត្តិនៅជុំវិញបាំងនឹងតែម្ដងគាត់មានភ្នៀវទៅចោលមកគាត់អាចលក់ជាអាហារឬក៏ជាសម្ភារៈដែលគាត់ច្នៃពីមនុស្សរបស់របរដែលនៅស្រុកយើងនេះពិសេសគឺមានមួកស្លឹកស្នោតឬក៏ធ្វើអីដែលតាក់ទាញភ្នៀវទៅចោលគាត់ចង់មកទិញបាទហើយសំខាន់មួយទៀតគឺនៅទីនេះគឺថាត្រីធម្មជាតិអញ្ចឹងគាត់ចង់មកហូបត្រីធម្មជាតិគឺយើងអាចរកគាត់បាន ទម្រាំតែឈានដល់ការអភិរក្សបានសល់ដោយរដ្ឋថ្ងៃនេះក្រុមការងារអភិរក្សនៅមន្ត្រីជំនាញបានធ្វើសកម្មភាពជាច្រើនចុះផ្សព្វផ្សាយនិងអប់រំប្រជាពលរដ្ឋដែលនៅសហគមន៍ក្បែរនោះពីអត្ថប្រយោជន៍នៃការការពារផងព្រមទាំងបង្ក្រាបបទល្មើសនានាផងអ្នកសម្របសម្រួលកម្មវិធីរបស់អង្គការ Women លោកទីផនមានប្រសាសន៍ថាបច្ចុប្បន្ននេះប្រជាពលរដ្ឋដែលរស់នៅជុំវិញតំបន់បឹងស្នេហ៍ បានយល់ដឹងច្រើនអំពីសារៈប្រយោជន៍នៃការអភិរក្សព្រៃលិចទឹកសម្រាប់ជំរកសត្វស្លាបហើយពួកគាត់ប្រឆាំងដាច់ខាតមិនអនុញ្ញាតឲ្យមានបទល្មើសបាញ់សម្លាប់សត្វដើម្បីលក់ដូរនិងធ្វើជាចំណីអាហារនោះទេលោកបន្ថែមថាអ្វីដែលជាឧបសគ្គរាំងស្ទះចំពោះគម្រោងពង្រីកវិស័យទេសចរណ៍នោះគឺបញ្ហាខ្វះថវិកានិងពលរដ្ឋក្នុងសហគមន៍នៅមិនទាន់បានត្រៀមខ្លួននិងមានជំនាញសម្រាប់សេវានេះនៅឡើយទេ ສັງຖາປໄຣນັ້ນສັງບັງບາດສາມສົນໃຫ້ດອກກ້ອຍມາອົງການວົນບານຖືຖືການອະພິຣັກນັ້ນເຄີຍຖ້າຍັງຖືການດຳດົກລັກສານັ້ນຖືຖ້າຍັງເມືອຖ້າຕ້ອມລະໄວ້ເຄີຍຖ້າປໄຣດົກດາລະໂຮດອກໃດຈະຈໍາລອງສາດ 1 បានខ្លាយជារឿងភ្នាក់ផ្អើលនិងចាប់អារម្មណ៍របស់អ្នកស្រុកដែលនៅក្នុងសហគមន៍ហើយពួកគេបដិញ្ញាការពារជាមួយអង្គការវូមិននិងអាជ្ញាធរមូលដ្ឋានប្រជាពលរដ្ឋម្នាក់សម្ដែងការត្រេកអរយ៉ាងខ្លាំងដូចនេះថាក្រោយពេលអភិរក្សបឹងស្នេហ៍នោះគឺត្រីចាប់ផ្ដើមសម្បូរដែលធ្វើឲ្យប្រជានេសាទលក្ខណៈគ្រួសារអាចរកចំណូលបានច្រើនគូសមសម្រាប់ដោះស្រាយជីវភាព រីឯសត្វស្លាបក៏បានទាក់ទាញភ្ញៀវទេសចរបណ្ដាបណ្ដាដែលធ្វើឲ្យពួកគាត់បំរើវិស័យនេះតាមរយៈលក់ត្រីធម្មជាតិជូនភ្ញៀវនិងដឹកភ្ញៀវដល់កំសាន្តមើលសត្វស្លាបនៅលើទួលព្រៃលិចទឹកនឹងខ្ញុំចង់ឲ្យខាងអភិរក្សនឹងធ្វើឲ្យមានភ្ញៀវអន្តរជាតិមកយ៉ាងច្រើនដើម្បីទាក់ទាញហើយដែលយើងអញ្ចឹងយើងមិនអាចទៅណាឆ្ងាយបានទេព្រោះអីថាយើងនៅអារម្មណ៍នៅថាគេចេញចូលច្រើនមកពីមកវិចិត្រពីឆ្ងាយច្
ដែលគេមិនមែនឲ្យជាងជួនទៅទីទេហើយដល់ទៅគេបង្កើតកាន់តែធំទីទៀតយើងមានគេហៅជួងជ្រៃដល់ធំទលៀងធំមែនតើយើងកាន់តែកំណានយើងវាកាន់តែល្អទៅល្អទៅហើយដល់អញ្ចឹងយើងរកទីបានសុបាយចំពោះគម្រោងពង្រីកវិស័យទេសចរនេះមេឃុំធីលោកហៈវងបានរៀបរាប់ថា លោកបានជួបជជែកគ្នាជាមួយខាងមន្ទីរទេសចរដើម្បីឲ្យពួកគាត់ជួយណែនាំប្រជាពលរដ្ឋដើម្បីត្រៀមលក្ខណៈសម្រាប់ទទួលភ្ញៀវទេសចរខ្ញុំជាឯកឃុំក៏ដូចជាតំណាងឲ្យប្រជាពលរដ្ឋទាំងមូលចង់បានណាអនុមន្តទេសចរនៅកន្លែងនេះខ្ញុំបានក៏សុំអំពាវនាវដល់ក្រសួងទេសចរនិងអំពាវនាវដៃគូក្រៅរដ្ឋាភិបាលថ្មីជួយ នំបានអបិរិយនៅកន្លែងឃុំធាយនេះឲ្យបានកើតឡើងដើម្បីដោះស្រាយជីវភាពប្រជាពលរដ្ឋខ្ញុំឲ្យវិវត្តកើតឡើងបាទ
ក្រុមអ្នកអភិរក្សក៏អំពាវនាវឲ្យរដ្ឋាភិបាលជួយជ្រោមជ្រែងពួកគាត់បន្តទៀតដើម្បីជួយសម្រេចក្តីប្រាថ្នានៃការបង្កើតតំបន់ទេសចរបង្កើតការងារក្នុងតំបន់ដើម្បីបង្កើនចំនួនពលរដ្ឋនិងកាត់បន្ថយការធ្វើចំណាកស្រុកផង ទន្ទឹមគ្នានេះពួកគាត់ក៏អំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមទប់ស្កាត់បទល្មើសនេសាទនិងការបរបាញ់សត្វស្លាបហើយនាំគ្នាការពារនិងស្រឡាញ់សត្វស្លាបដើម្បីទុកជាតំបន់ទេសចរជាតិព្រមទាំងទុកជាមរតកឲ្យក្មេងជំនាន់ក្រោយៗទៀតខ្ញុំថាកិតជាអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែង លោកអ្នកស្ដាប់ទីមេត្រីនៅអាខេតស្វាយរៀងអណោះវិញអាញាធរខេតនេះនឹងមិនទាន់មានគម្រោងច្បាស់លាស់ក្នុងការជម្លៀសប្រជាពលរដ្ឋចេញពីលំនៅឋានណឡើយទេចាក់ខណៈដែលមានការរកឃើញអាវុធគីមីពីគ្រាប់ដែលនៅសេសសល់ហើយកប់នៅក្នុងដីជិត 50 ឆ្នាំមកហើយបន្ថែមពីនេះមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ានិងអាញាធរគឺនៅមិនទាន់បានដាក់សញ្ញាសម្គាល់និងសញ្ញាគ្រោះថ្នាក់ហាមប្រជាពលរដ្ឋនៅតំបន់នោះឡើយលោកប្រាជ្ញាបានចុះទៅយកព័ត៌មានដល់ទីកន្លែងសូមរាយការណ៍ជូនគឺស្ដារអំពីបញ្ហានេះ ក្រុមពលរដ្ឋរស់នៅក្នុងតំបន់ផ្ទុករបាយគីមីហាក់មិនសូវចាប់អារម្មណ៍ទៅនឹងផលប៉ះពាល់ឬគ្រោះថ្នាក់ពីគ្រាប់បែកដែលជាប្រភេទធុងអូស្មានបង្ហៀរទឹកភ្នែកនេះទេជាក់ស្ដែងកាលពីថ្ងៃទី1ខែកុម្ភៈនៅពេលដែលក្រុមការងារអាស៊ីសេរីបានចុះទៅដល់ទីតាំងក្នុងបរិវេណវត្តនិងសាលារៀនក្នុងភូមិកកីឃុំកកីស្រុករមីហែកទីតាំងគ្រាប់បែកទាំងនោះដែលទីតាំងទី1នៅមុខសាលារៀន ហើយចម្ងាយប្រហែលជា10ម៉ែត្រពីនេះមានក្របបែកមួយក្របទៀតក្បែរការដ្ឋានសាងសង់សាលាឆាន់នៃវត្តកកីមិនទាន់បានដាក់សញ្ញាហាមឃាត់អ្វីឡើយជាងនេះទៅទៀតទីតាំងក្របបែកនៅក្បែរការដ្ឋានសាងសង់សាលាឆាន់ក្រុមកម្មការបានកាប់រំលំដើមឈើនៅចំពីលើកន្លែងកប់ក្របបែកនោះទៀតផងកម្មការម្នាក់ធ្វើការនៅកន្លែងសាងសង់សាលាឆាន់នៃវត្តកកីគឺលោកសុននលឲ្យដឹងថាកាលពីពេលថ្មីៗនេះមានក្រុមការងាររបស់ស៊ីម៉ាក់ បានយកឧបករណ៍មកវាស់វែងស្រាវជ្រាវនៅកន្លែងកប់ក្របបែកនេះលោកឲ្យដឹងដែរថាពេលក្រុមការងារនេះធ្វើការងារចប់គ្មាននរណាប្រាប់ព័ត៌មានអ្វីដល់ពលរដ្ឋនៅទីនេះនោះទេពលរដ្ឋរូបនេះបន្តទៀតថាក្នុងពេលនោះក្រុមស៊ីម៉ាក់បានចុះស្រាវជ្រាវហើយពួកគេបានដាក់ស្លាកសញ្ញាប្រាប់ពីគ្រោះថ្នាក់ដែរប៉ុន្តែក្រោយពីក្រុមការងារនេះបានធ្វើការរួចរាល់ហើយបានរុះរើស្លាកសញ្ញាទាំងនោះចេញទៅវិញ ដឹងគេមានប្រាប់គេមើលរបស់គេតាមបីនេះតាមបីគេជីនិមន្តគេមកខ្ញុំបានរកមើលបើឃើញពីអ្នកណាឃើញគេនឹងប្រមាណណាស់ផ្លាក់យកទៅវិញអស់ពលរដ្ឋម្នាក់ទៀតរស់នៅភូមិតាវាំងឃុំកកីស្រុករមីហែកខេត្តស្វាយរៀងលោកភោគដាងមានអាយុ 65 ឆ្នាំប្រាប់ដែរថាប្របបាយគីមីដែលទីហានអាមេរិកបានទម្លាក់ដំបងមិនទាន់កប់នៅក្នុងដីនោះទេប៉ុន្តែប៉ុន្មានឆ្នាំក្រោយមកទើបក្រុមពលរដ្ឋនាំគ្នាជីកកប់ពលរដ្ឋដែលរួចផុតជីវិតពីសង្គ្រាមរូបនេះឲ្យដឹងទៀតថា ប្រសិនតំបន់ណាដែលផ្ទុះក្របបែកគីមីនេះមិនអាចឲ្យពលរដ្ឋរស់នៅបានទេព្រោះសារធាតុនៃក្របបែកធ្វើឲ្យហប់ខ្យល់ក្តៅក្រហល់ក្រហាយនិងពិបាកដកដង្ហើមនៅពីលើវាធ្លាក់មកទៅលើតំបន់ស្លាឆាន់ណាបាទបន្ទាប់មកអានៀបអានៀបស្លាឆាន់ហ្នឹងបាក់អានៀបនឹងទៀតមកនៅដីនឹងគាត់នៅដីដីចឹងបាទអ្នកផ្ទុះនឹងបាទផ្ទុះលើប្រហែលជាក្របដែរហ្នឹងគាត់ផ្ទុះមកអូយើងនៅម៉ានទេជិតគេជិតនឹង អានឹងផ្សែងផ្សែងអានឹងផ្សែងឆ្នាំវិញនោះហើយមកឈូលយមមុខកដាស់កដាស់ឆែកឆែកពលរដ្ឋនៅក្នុងតំបន់នេះភ្នាក់ច្រើនឲ្យដឹងថាក្នុងបរិវេណសាលារៀននិងវត្តកកីមានកប់ក្របបែកមិនទាន់ផ្ទុះជាច្រើនឆ្នាំមកហើយប៉ុន្តែព័ត៌មាននេះទើបល្បីសរសើរកាលពីចុងខែមករាគឺបន្ទាប់ពីមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាប្រកាសឲ្យដឹងថាមានក្របបែកគីមីពីរគ្រាប់មិនទាន់ផ្ទុះស្ថិតនៅក្នុងស្រុករមីហែកខេត្តស្វាយរ
ក្របបាយទាំងពីរគ្របនេះជាប្រភេទក្របបាយគីមីមានទម្ងន់ប្រមាណជាង200គីឡូក្រាមក្នុងមួយគ្រាប់ក្របបាយទាំងពីរជាប្រភេទធំអ៊ូស្មានបង្ហៀតទឹកភ្នែកត្រូវទម្លាក់ពីយន្តហោះរបស់អាមេរិកក្នុងអំឡុងឆ្នាំ1970ដើម្បីបណ្ដេញទាហានកុម្មុយនីវៀតណាមនៅប៉ាយ៉ាក់នេនៃប្រទេសកម្ពុជាចាប់ព្រមដែននៃប្រទេសវៀតណាម ប៉ុន្តែបុរាណនៅក្នុងតំបន់នេះបានហៅក្របបាយគីមីនេះថាគឺជាធុងថ្នាំព្រោះពួកគេធ្លាប់បានឃើញក្របបាយដែលផ្ទុះរួចហើយមានទម្រង់ដូចនឹងធុងសាំងហើយនៅក្នុងធុងនោះមានកញ្ចប់តូចៗជាច្រើនបុរាណមានរូបទៀតលោកខុនសកុនប្រាប់ថាលោកធ្លាប់ហៅតំបែងក្របផ្ទុះដែលនៅសេសសល់ក្នុងចំការរបស់លោកលោកថាអំបែងក្របនោះមានសារធាតុធ្វើឲ្យក្រៅឈួលដោយក្លិនបុកម្រេច
ទោះយ៉ាងនេះក្តីពលរដ្ឋរូបនេះយល់ថានៅពេលដែលក្រុមជំនាញជីកកាយក្របបាយយកចេញប្រសិនបើមានឧបករណ៍ខ្ចប់វិចត្រឹមត្រូវມັນចាំបាច់ជំនឿប្រជាពលរដ្ឋចេញក៏បានដែរយល់ដឹងរបស់ខ្ញុំມັນជាឈួលនឹងទៅឆ្ងាយប្រហែលទេតែត្រឹមតែ 50,000 ជារឿយៗលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែលើកសំណើទៅសហរដ្ឋអាមេរិកឲ្យលោកបំណុលដែលកម្ពុជាជំពាក់សហរដ្ឋអាមេរិកប្រោះរឿងក្របបែកកាលពីពេលថ្មីៗនេះដែរលោកហ៊ុនសែនបានស្នើដល់សហរដ្ឋអាមេរិកម្ដងទៀតឲ្យលោកបំណុលដល់កម្ពុជាដែលអាមេរិកបានផ្ដល់ឲ្យរដ្ឋាភិបាលរបស់សេនាប្រមុខលន់នុលចន្លោះពីឆ្នាំ 1990 ដល់ឆ្នាំ 1965ព្រោះលោកចាត់ប្រកាន់ថាជាបំណុលកខ្វក់ការឡើងពីការទិញក្របបែកដើម្បីទម្លា
ដែលបានទទួលដោយរដ្ឋាភិបាលរបស់លោកហ៊ុនសែនម្ដងណាឡើយអាយកែរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកវីលៀមហៃអះអាងកាលពីថ្ងៃទី3ខែកុម្ភៈថាសហរដ្ឋអាមេរិកមិនដែលបានពិភាក្សាឬពិចារណាដល់ការលុបបំណុលដែលកម្ពុជាជំពាក់នោះទេលោកវីលៀមហៃបញ្ជាក់ថាក្នុងទសវត្សរ៍ឆ្នាំ90បំណុលដែលកម្ពុជាជំពាក់សហរដ្ឋអាមេរិកក្នុងសម័យសាធារណរដ្ឋខ្មែរមិនដល់$200លានសហរដ្ឋអាមេរិកនោះទេប៉ុន្តែរហូតមក
ដែលបានបញ្ជាឲ្យរដ្ឋាភិបាលកម្ពុជាមិនគួរបន្តទុកបំណុលនេះឲ្យកើនឡើងទៀតនោះឡើយហើយគួរទទួលយកនូវកិច្ចព្រមព្រៀងតាំងពីទសវត្សឆ្នាំ 90ជំវិញការទម្លាក់គ្រាប់បែកនេះដែរពលរដ្ឋម្នាក់រស់នៅភូមិតាវាំងឃុំកគីស្រុករមីហៃខេត្តស្វាយរៀង លោកភុកដាងរំលឹកថាមូលហេតុដែលអាមេរិកទម្លាក់គ្រាប់បែកព្រោះនៅពេលនោះមានកងទ័ពវៀតណាមដែលនៅពេលនោះគេហៅថាជាទ័ពវៀតកុងមានរាប់រយពាន់អ្នកលាក់ខ្លួននៅក្នុងតំបន់នោះចាប់ពីឯនឹងក្រៅសាលាទៅជាប់ព្រៃរហូតស្ថិតព្រៃនឹងហើយវាស្រែនឹងក្រៅវាស្រែស្ថិតព្រៃហើយភូមិនឹងជាប់នឹងគ្នាហ្នឹងអ៎មិនដឹងម៉េចគេទម្លាក់ចឹងណាមិនបានគេទម្លាក់មិនហ្នឹងក៏លោកពូយីកុងយីកុងអីហ៊ុនមកនៅដល់ព្រៃហ្ន
ស្នាទៅសារដ្ឋអាមេរិកឲ្យលុបបំណុលរឿងទម្លាក់គ្រាប់បែកជាថ្មីម្ចាស់មណ្ឌលកំចាត់មីនកម្ពុជាហៅកាតាស៊ីម៉ាក៏ចាប់ផ្ដើមបង្ហាញទីតាំងគ្រាប់បែកមិនទាន់ផ្ទុះនិងធ្វើសកម្មភាពជីកយកគ្រាប់ទាំងនោះចេញជាបន្តទៀតរួមមាននៅក្នុងខេត្តព្រៃវែងនិងនៅខេត្តស្វាយរៀង មេឃុំកកីស្រុករមីហៃខេតស្វាយរៀងលោកឌុំសំអងអ្នកដឹងថាដោយសារលោកប្រួយបារម្ភការសាងសង់ការដ្ឋានសាលាឆាន់នៅជិតទីតាំងកប់ក្របបែកទើបលោកសម្រេចចិត្តផ្ដាល់ព័ត៌មានទៅអាជ្ញាធរថ្នាក់លើកាលពីដើមឆ្នាំ2017តេតងរឿងជំនះពលរដ្ឋចេញពីលំនៅឋាននៅពេលដែលក្រុមជំនាញជីកយកក្របលោកមេឃុំថាលោកមិនទាន់មានគម្រោងជំនះពលរដ្ឋនៅឡើយទេហើយលោកយល់ថាក្របបែកនេះមិនមានឥទ្ធិពលខ្លាំងទៀតនោះទេព្រោះកប់ក្នុងដីជាច្រើនឆ្
អានឹងយើងអត់បានប្រាប់មិនគោះថានឹងមានការបញ្ហាអភិបាលស្រុករមីហៃខេត្តស្វាយរៀងលោកពេញជាដឹងថាអាញាធិការខេត្តស្វាយរៀងក្រុងជំនាញពលរដ្ឋពី 800 ដងពីពេលវេលាជាក់លាក់ដែលក្រុមការងាររបស់លោកត្រូវជីកយកក្របបែកគីមីចេញពីខេត្តស្វាយរៀងនៅឡើយទេដោយលោកបញ្ជាក់ថាមានមូលហេតុពីរត្រូវសិក្សាបន្ថែមទៀតពីទីតាំងកប់ក្របបែកនិងករណីមួយទៀតព្រោះក្រុមជំនាញរបស់ស៊ីម៉ាក់មួយចំនួនកំពុងចុះបំពេញការងារនៅក្រៅប្រទេសក្រុមអ្នកភូមិនិយាយថាពួកគេមិនប្រឆាំងនឹងគម្រោងជំនឿពួកគេចេញពីភូមិនោះទេប៉ុន្តែទាមទារអាជ្ញាធរឬអ្នកពាក់ព័ន្ធផ្ដល់ព័ត៌មានឲ្យពួកគេដ
Chia bần to từ tiệt ní, khi nhóm bạn miền rất, xôm chun bó đầm miền bần chọp.
អ្នកវិភាគលើកឡើងថាព្រះរាជអាជ្ញាត្រូវបើកការស៊ើបអង្កេតជុំវិញករណីបង្ហោះខ្សែអត់សម្លេងដែលគេសង្ស័យថាជាតំណាងរាសរបស់បកប្រឆាំងដែលសន្តានាជាមួយគូកំណាន់របស់ខ្លួនទោះបីជាជនរងគ្រោះមិនដាក់ពាក្យបណ្ដឹងទៅតុលាការក៏ដោយ សំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបញ្ញោបាយដែលជាការចងបានរបស់លោកហ៊ុនសែនត្រូវបានបញ្ជូនដល់ដៃរដ្ឋសភាហើយកាលពីរសៀលថ្ងៃទី10ខែកុម្ភៈម្សិលមិញនេះអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងថាសំណើនេះត្រូវបានដំណាងរាជគណៈបព្វជិជនកម្ពុជាចំនួន60ចុះហត្ថលេខាដោយស្នើសុំកែប្រែច្បាប់នេះចំណែកមន្ត្រីបកសង្គ្រោះជាតិលើកឡើងថាការស្នើច្បាប់នេះមិនមែនជារឿងចាំបាច់និងសមហេតុផលដែលគណៈបកកណ្ដាលអំណាចត្រូវធ្
ដែលលោកសំរងស៊ីប្តឹងទាមទារឲ្យក្រុមហ៊ុនឆេវរ៉ុនដែលជាម្ចាស់ស្ថានីយ៍ប្រេងសាំងកាលតិចនៅប្រទេសកម្ពុជាបញ្ចេញឃ្លីបវីដេអូនោះទៅចាត់ការហើយលោកសំរងស៊ីប្រធានគណៈបកប្រឆាំងដែលជាម្ចាស់បណ្ដឹងនៅក្នុងរឿងក្តីនេះបានសរសេរនៅលើបណ្ដាញសង្គម ទូឡាការអាមេរិកព្រមទទួលយករឿងក្តីដែលលោកដឹងឲ្យក្រុមហ៊ុនឆេវរ៉ុនបញ្ចេញរូបភាពថតបានពីវីដេអូកាមេរ៉ាសុវត្ថិភាពនៅថ្ងៃគៀតកបានសម្លាប់លោកបណ្ឌិតកែមលីនេះទៅចាត់ការហើយលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល 1 ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះ យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីក្លៀនក្លៀនឡើយចា៎នាងខ្ញុំម៉ៃសុធានីខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា វិទ្យុអេស៊ីសរ៉ៃផ្សាយតាមរយៈរលកធារកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសរ៉ៃតាមរយៈរលកធារកាសខ្លី 11.850 kHz ស្មើនឹងកម្ពស់ 25m លោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិត www.rfa.org/khmer និងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុFM មួយចំនួនដូចតទៅ វិទ្យុ Stern Kiel FM 98.70 នៅខេត្តបាត់ដំបងនិង FM 88.30 នៅខេត្តបន្ទាយមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងពេលយប់ចាប់ពីម៉ោង9ដល់ម៉ោង10 វិទ្យុកំពង់ចាម FM 99.70 MHz នៅខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងពេលយប់ចាប់ពីម៉ោង8ដល់ម៉ោង9 វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងនៅពេលយប់ចាប់ពីម៉ោង9ដល់ម៉ោង10 វិទ្យុស្ត្រី FM 102 MHz នៅភ្នំពេញ នៅខេត្តស្វាយរៀងកំពង់ចាមនិងនៅខេត្តកំពង់ធំ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងពេលយប់ចាប់ពីម៉ោង10កន្លះដល់ម៉ោង11កន្លះ វិទ្យុសំបកខ្មុំ FM 105 MHz ដែលនៅពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7និងពេលយប់ចាប់ពីម៉ោង8កន្លះដល់ម៉ោង9កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុឃ្លាំងមឺង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុស្ទឹងសាន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុគរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង6កន្លះដល់ម៉ោង7កន្លះ និងពេលយប់ចាប់ពីម៉ោង9កន្លះដល់ម៉ោង10កន្លះ វិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាប ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8 និងនៅពេលយប់ចាប់ពីម៉ោង8កន្លះដល់ម៉ោង9កន្លះ ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmerradio សូមលោកអ្នកនាងចូល